Man. Oh. សូមគោរពសូមជម្រាបសួរដល់ពុកម៉ែបងប្អូនអរគ្នាវិលត្រឡប់ជាមួយខ្ញុំទៀតហើយ Vina Pichaya Official អូខេថ្ងៃនេះគឺខ្ញុំ reaction ទៅលើក្បាច់គុណយុទ្ធក្រមខំទៀតហើយហើយវីដេអូនេះគឺថ្មីមែនទែនក្តៅក្តៅអ៊ុនអ៊ុនបញ្ចុះមិញទេឥឡូវនេះគឺយកមក reaction តែម្ដងហើយខ្ញុំអត់បានមើលទេហើយបើសិនជាខ្ញុំ reaction ទៅខុសថងណាសូមពុកម៉ែបងប្អូនអធិស្ឋានខ្ញុំផងមុននឹងខ្ញុំចូលដល់ reaction វីដេអូនេះសូមគោរពដល់លោកគ្រូយូជឿនរណៈសង្គ្រងរាជាសូមគោរពដល់វិញ្ញាណក្ខន្ធលោកគ្រូនរៈស្វាហាអូខេតើឥឡូវយើងកុំឲ្យខាត់ពេលវេលាយូរយើងចូលទៅ reaction ទាំងអស់គ្នាតែម្ដងហើយវីដេអូនេះមានរយៈពេលតែ1នាទីទេហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងពេញចិត្តនៅវីដេអូមួយនេះតើឥឡូវយើងកុំឲ្យខាត់ពេលវេលាយូរ Let's go ប៉ុន្តែតាកាសសិនពុកម៉ែបងប្អូនអើយកាសកាសអូមកហើយមកហើយមកហើយបាទលើកនេះគឺមកឈុតបុរាណហើយមានអមជាមួយនឹងខ្សែពួរក្បិនខ្មៅទៀតហើយជើក្បិនខ្មៅពោមាសតែម្ដងអូខេលោកខាងនេះគឺសំភ័ស2នាក់គឺខ្ញុំអត់ស្គាល់ទេ2នាក់គាត់ខាងនេះគឺខ្ញុំអត់ស្គាល់អូខេបាទទេនិយាយទៅខ្ញុំស្រឡាញ់ sound ខ្ញុំស្រឡាញ់ sound music team ហ្នឹងមែនតើព្រោះថាដាក់ទៅគឺអែមហ៎sound ហ្នឹងពេលខ្ញុំស្ដាប់ទៅមានអារម្មណ៍ថាដូចមិចជាមួយកែនឬក៏អាស្នែងកបៃផ្លុំខ្មែរយើងហ្នឹងហើយហើយពេលមិចចូលគ្នាអាពេល play ចាប់ដើមហ្មងអាពេលហក់ចូលវៃជាមួយអា play តាណាគ្នាផ្អែមមែនតើគឺអែមខ្ញុំពេញចិត្តជាមួយនឹង music teamអូហើយលោតចោលលោតចោលលោតចូលមកនេះបាទសុំមើលសិនអូលោកគ្រូស្វាហាំងហ្នឹងហើយនេះគេហៅថាជាតាយុមហាស្របកែងនឹងជង្គង់គឺបិទលមែនតើគឺនិយាយទៅតាត់បើសិនគេតាត់គឺរងបានទាំងអស់ជំហរនេះជាតាយុមហាស្របនេះអូខេតោះតទៀតអូមើលជំហរគាត់លយមែនទែនខ្ទាបដល់អូអូហូអូហូម្ដងទៀតណែអូអ្នកទាំងអស់គ្នានេះគេហៅថាចឹងនេះគេហៅថាសន្ទុះសព្រះរាមអូខេគឺហក់ទៅអញ្ចឹងណាម្ដងសន្ទុះសព្រះរាមអូខេតទៀតណែអូហូសំថាកថាកអូ my god បើសិនជា plus ទៀតឬក៏ជ្រុលជើងទៅឬក៏កាត់រងអត់ជាប់ឬក៏ real fight អូខេមកចំចេះអីនៅហើយនៅនឹងកន្លែងតែម្ដងគឺមួយជើងនេះល្អមែនតើណែមួយពីរអូកប់អូហូយមែនលេសហើយបងប្អូនមួយជើងនេះមិញអីមើលផ្លុតជើងមើលដៃជើងកម្លាំងគាត់ត្រូវចោលអូខ្លាចសម្លាប់សំភោះមកទៀតហើយអូហូអូហូអូហូមួយពីរមួយពីរណែអែមដែរមួយពីរមួយអូហូក្បាច់ឡែងចកងមិញបើតាមខ្ញុំចាំបានដូចជាហូលម៉ានពុះភ្នំហ៎ប្រហែលទៀត
អូហូហូលម៉ាន់ពុះភ្នំអូខេពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះវីដេអូនេះរីអេកសិននេះក៏ដល់ទីបញ្ចប់ដែរសង្ឃឹមថាពុកម៉ែបងប្អូននឹងពេញចិត្តការរីអេកសិនរបស់ខ្ញុំបើសិនជាពុកម៉ែចង់ខ្ញុំបន្តនៅការរីអេកសិនទៀតកុំភ្លេចណាខមមិននៅខាងក្រោមអូខេឥឡូវនេះក៏ដល់ទីបញ្ចប់ដែរសង្ឃឹមថាពុកម៉ែបងប្អូននឹងពេញចិត្តរីអេកសិនរបស់ខ្ញុំអូខេសូមគោរពសូមជម្រាបលាបាយបាយជួបគ្នានៅវីដេអូក្រោយ